តុកនោះអត់ទាន់មានអីខ្លែមចេញលៀសខ្លែមអីខ្ញុំចាស់មែនខ្ញុំអត់មានដៃចិត្តលើកដៃកាពះសុំគេទេ ចៅជូនអានេះអត់ទិញទេអាហ្នឹងអាហ្នឹងម៉ែគេដូចម៉ែយើងអើមកពួកយើងណាមានម្នាក់ម៉ាំងខ្លះជូនគាត់ យូរម្ល៉េះមកហូប តុកនោះមកក្រោយយើងសោះឥឡូវគេចូលបាន10នាក់គេដាក់ម្ហូបបាត់ នោះទឹកនោះបានហូបបាត់ហើយមកមិញសោះ ហើយជួយហៅមួយណាមកបាន3នាក់គេដាក់ម្ហូបមកហើយ អញកំពុងឆ្ងល់តែប៉ុណ្ណានេះ តប៉ុនមកអង្គុយនេះតាមមក គាត់ណោះតែអង្គុយគាត់ចូលអាតុកខាងនោះហើយ គ្នាគាត់បាត់ហើយ តែអញឆ្ងល់វាអញ្ចេះខូបកណត់កូនវាម្ដងវាមិនដែរអាណាលេងកូនណាស៊ីលេង10តុកសោះលេងដាក់តាំងពីដើមភូមិដល់ចុងភូមិមេរៀនមកភូមិមកតុកអាមកផ្ទះមកតុកអញ្ចឹង ហើយដឹងមិនថៃបានគេដាក់ចឹងអត់ ម៉េច អ្នកភូមិនឹងអត់ត្រូវគ្នាទេមកភូមិនឹងឆ្លោះគ្នាខ្លះខុសមួយយលឹមត្រូវ អូ មួយយ៉ាង នអើយតុកនោះអត់ទាន់មានអីខ្លែមចេញលៀសខ្លែមអីមកមកមកជួយចេញលៀសចេញលៀសម៉ែមកកំប៉ុងមកកូនណា លៀសមកម៉ាហ្នឹងឯង និយាយចេះហូបទៅវាចុកពោះ មកជួយជួយមកកំប៉ុងម្នាក់មកកូនណា ណាគេទៅហូបហើយលើសម៉ោងអានេះណាអូយាយអធិស្ឋានពួកខ្ញុំអត់ទេខ្ញុំអត់ហូបទេព្រោះម៉ោង6ហ្នឹងណាហូបកើត លៀសឆ្ងាយហើយចាអញល្ងាចចឹងហើយនៅលក់លៀសទៀត ជួយចេញម៉ែកូន លើសម៉ោងនេះខូចសុខភាព លៀស ម៉ែប្រាប់លៀសដឹងហ៎កូនណាទៅរាវតាំងពីម៉ោង11 12យប់ម្លងដល់ម៉ោង1 2 3 4 6 7ម៉ោងបាន4 5កំប៉ុងហ្នឹងហ៎កូនឯងគិតមើល ចា ដើរមិនត្រឹមមកប៉ុណ្្នឹងទេបុកអំបិលមកទេប្រឡាក់គ្រឿងលីឡំចឹងហើយដើរលក់តាមផ្លូវគេខ្ពើមយើងចាស់ ចា គេថាចាស់ហ្នឹងគេហូបមិនចូលទេគេខ្ពើមយើងខ្ញុំចាស់មែនខ្ញុំអត់មានដៃចិត្តលើកដៃកាពះសុំគេទេខំប្រឹងកម្លាំងយកជាមខ្លួនឯងបានប្រមាណយកប៉ុណ្្នឹង យាយ ម៉ែ ចៅជូនអានេះអត់ទិញទេអាហ្នឹងអាហ្នឹងម៉ែគេដូចម៉ែយើងអើមកពួកយើងណាមានម្នាក់ម៉ាំងខ្លះជូនគាត់ម៉ែគេម៉ែយើងអើយ ម៉ឺនម្នាក់ម៉ឺន អើម៉ាក់ម៉ាក់អូយម៉ែបានបានហូប យាយយាយជូនជូនជូនយាយម្នាក់ម៉ឺនម្នាក់អីចឹងទៅ ជាង100000 តែឥឡូវជូនគាត់ ជូនគាត់ទៅម៉ែគេម៉ែយើង ហ្នឹងហើយជ័យពេកពួកអីបានហ្នឹងល្ងាចចេះទៅទេទៅ លៀសហ្នឹងយាយបោះចោលទៅមិនបាច់លក់ទៀតទេខ្លាចខូចពោះខូចអីគេគេហូប មិនមែនចង់បានលុយកូនទេគ្រាន់តែថាវាជាទឹកចិត្ត បាទ តស៊ូណាស់ក្នុងនាមជាម្ដាយ បាទ អាកូននៅផ្ទះនោះវាមិនសូវគ្រប់វាទៅរត់ស៊ីអញចាំយើង បាទ ធ្លាក់ទឹកផុកធ្លាក់អីយើងចាយើងទៅខំផងអរគុណដែរណាកូនណាសូមជូនពរអាយុវណ្ណៈសុខៈពលៈកុំឲ្យវេទនាដូចម៉ែចឹងទៀត អើយម៉ែឃើញម៉ែឯងដែរ បាទចឹងមុនដំបូងបងប្អូនចូលទៅទស្សនាវីដេអូបន្តសូមជួយចុច follow page របស់ខ្ញុំម្នាក់មួយផងណាដើម្បីនឹងទទួលបានវីដេអូថ្មីៗ បាត់ហ៎ ដឹងម៉េច វាបានហូបទេនេះទឹកនេះគេបានហូបមុនអស់បាត់ទៀតហើយ អូនឯងអូនទិញនំហូបទេអូន អត់ថងអី ហៅមកហៅហើយហូប ជួយ រំសិនមក ជួយទិញនំអីហ៎កូនអើយអាត្មានឹងមិនទាន់បានទៅផ្ទះផងនេះ គេគេមកហូបនំមួយម៉េចទេ អូហៅហើយណា ជួយជួយមួយពីរមើលអូន ហូបទេអីអើយ មកកំដៅចិត្តពេកអូនណា ទុកពោះអត់ហ៊ានបាយថ្ងៃណាចង់ទុកពោះហូបបាយហូបគេនេះឥឡូវអង្គុយចង់2ម៉ោង មើលជួយទិញបងតិចមកអូនណាម៉ោង6 7ហើយអត់ទាន់បានដល់ផ្ទះកូន6 7នាក់ឡើងអាញៀវមានអា2ឆ្នាំអា3ឆ្នាំបើអាបងវាអាយុ6ឆ្នាំមើលប្អូនអាយុ3ខែឥឡូវ អូទងន់ទៀត ចា បានខែអី ចាំថ្ងៃកើតហ្នឹង អឺចាប់ឆ្លងទលេហើយ ណែ ទូដាស់លក់ កូននៅផ្ទះដឹងយំយ៉ាងណាទេចាំផ្លូវយើងម្ដាយមកនោះអត់ទាន់បានដាំបាយដាំអីឲ្យកូនហូបទេនឹកឃើញថាលក់អស់ប្រហែលទៅប្រហែលហ្នឹង កូនភ្លោះមែន អត់ភ្លោះទេកូនស្រីវារៀងធំចឹងបើអាបងវាប្រុសរៀងទូចខ្ញុំប្រាប់ បើនិយាយមកវាប៉ះ ពីមួយខែអី 9ខែ10ថ្ងៃ9ខែនៅក្បាត់តែថ្ងៃមួយដល់ថ្ងៃ10ហ្នឹងមិនដឹងថ្ងៃណាចាបងដឹងទេប្តីរត់ចោលក្នុងនាមជាម្ដាយកូន6 7នាក់ចាំកូន មានលុយទេ អត់ណាស់ ឥឡូវមាន50000 ពេលខ្លះខ្ញុំទូដើរលួចចឹងហ៎បង បង ខ្ញុំទូដើរលួចចឹងខ្ញុំមកងឹតបុកទៅខ្ញុំក៏ត្រឡប់គេឃើញគេអាណិតគេអាណិតគេឃើញតែយើង បងឲ្យបាយជុំនិយាយដែរតែនិយាយទៀតពួកខ្ញុំដែរយំគ្រប់គ្នាហ្មង បាទទៅទៅ វាថាច់ថាច់ឆាច់ឆ្មៃហាត់វាថាច់ឆាច់វាថាប៉ះបេះដូង ពេលខ្លះ ទូលនំដល់លក់ចឹងហ่ะបងអើយជួយទិញនំបងបងបង អូយបងឥឡូវបាយបាច់និយាយទៀតទេ គេអត់ទិញទេតែក្នុងចិត្តនៅគេលោកអើយលក់ឲ្យឆាប់អស់ទៅ បាទ អាងបានលុយទៅមើលទៅឲ្យកូនជួយទៅ ឥឡូវបងឥឡូវបងជូនណាបងបាយមិនទេ តែទិញទេតែជូនលុយ តែឥឡូវយកនំនឹងហូបទៅ អីទៅយកទឹកលក់ចឹង យកទៅទៅផ្ទះទៅយកបែ យកមួយអី អត់ទេជូនគាត់ ដើរស្រួល អូយបាយបង អរគុណ បាយមកទៅមកទៅមកទៅបងទៅ ខ្ញុំមិនដែលបានលុយច្រើនទេទេកូន ពួកខ្ញុំមិនអីមានព្រះឯណាបងធម្មតា តែប៉ុណ្ណេះម៉ែទិញកបាន2 3បែកូនជួយឲ្យកូ ន អូយបងទៅ អេស្រួលបង មានពងបង មើលថែពងបងផង ចា ដើរស្រួលយ៉ាងល្អយ៉ាងអី បងគេបងយើង កូនមុនហ្នឹងអត់មានលុយកាទេតែភូមិឃុំគេជួយយើងក្រីក្រអញ្ចឹងណា បាទបងបាទ គេមិនចោលទេអ្នកក្រីក្រហ្នឹង បាទបាទ ចាចង់ក្បត់ជើងទៅផ្ទះអរគុណទេទេអ្នកមានកូន ទេតែចាប់បង អត់បុរាណអញ្ចឹង ចាដុំលោកមានទេ ណែអត់ទាន់ហូប អីចេះសើសើមិន អត់ទាន់ហូបប៊ីយ៉ាហូបទឹកក្រូចអីទេកូនណា នៅកងអើយអត់ទាន់មានគេដាក់អង្គុយតាំងពីម៉ោង3ឥឡូវម៉ោង7ហើយអត់ទាន់អត់មានពីណាចូលមក3បានគេលើកមកហូបមកហ្នឹង អង្គុយតាំងពីថ្ងៃរហូតដល់ អស់ពលឺហើយ អូ កងជើញមកកម្មវិធីហ្នឹងហ៎ អត់ទាន់បានហូបអីអញ្ចឹង បាទ ចា អញ្ ខ្ញុំអត់ទាន់បានដែរហ្នឹងតាំងពីម្សិលមិញមកម៉េះមានទាន់បានហូបអី ពីម្សិលមិញរហូតដល់ឥឡូវ អត់បានហូបអីហ្មង អត់ទាន់បានហូបទេ ហើយរង មានអង្គកន្លះកំប៉ុងនៅឃើញតែអត់ហ៊ានដាំបាយទេដាំជាបបរ តម្រង់កណ្ដាលណា ចឹងប្រហែលមុខមិន បបរហ្នឹងដាំឲ្យជ័យហូប អា ខ្លួនឯងសុខចិត្តអត់ហូប អាសក់នោះអញដូចចំណាំមកយាយលក់លៀសនោះសក់ប្រហែលមើលដោះកាម៉ាមើលតិចមើល ហើយមុខមិនដែរកាយវិការមិនដែរទេ អត់ទេដូចអញដូចវាមិនដែរដូចមុខតែមួយ អាគាត់និយាយសិនមកឯង អាតង់អូនត្អែហ្នឹងតែមួយទេ បបរមកកន្លះកំប៉ុងហ្នឹងហូបមកទឹកយាយហូបបបរជាមួយនឹងអំបិល លេងមួយហ្នឹងយាយលក់លៀសក៏នឹងហី ចង់និយាយថាមួយថ្ងៃអត់ផុតបបរ អាមុនបបរដែរ មិនដែលបានជួជាតិត្រីងៀតត្រីអីគេទេ ថាតង់តែមួយអេ យាយ កង់ហ៎កណាកណា ណែអត់មាន អត់មានអីទេកង់ អញថាទៅកុំឲ្យយូរទៅ បែរតែនេះហូបអីហូបបាន ចេះជូនអញម្ដងដូចសង្ស័យនេះ អត់មានកំប៉ុងចឹង ចាំទៅកុំឲ្យញ៉ៃញ៉ៃកន្លែងហ្នឹងទៀតអូយ មកទៅអេ តាតាតា កង តា អ៊ំម៉ែ អត់កំប៉ុងផងណា បងអញហូបអី ទេវាលុយ អញជូនម្ដង ថាខ្ញុំទៅវាអត់បានហូប4 5ថ្ងៃ ជូនទៀតតែជូនគាត់តែប៉ុណ្ណេះតែអញឲ្យចំណងដៃគេបាត់ អាបើគេមិនដាក់ឲ្យស៊ីផងទៅផ្ទះវិញម្ដង យាយ បងក៏បាក់ស៊ីអាលុយក៏អ ប្រ ត់ចោល ពន្ធខ្ញុំឈឺដល់ថ្នាក់ខ្វិននេះលើគេទេ ណែអ៊ំណែអ៊ំណែ ខ្ញុំ ឲ្យមកទៅ អស់ចំណងដៃដំណឹងទៅ អញសៅមកអញដូចសៅមកទៅសៅ ពី មក អ្នកយាយហេងតាអត់មានចង់មានចង់បានអីទេចង់ថារស់រហូតដល់ស្លាប់ក៏មិនបានទៅបន់ អ្នកតាអ្នកតា បាយមកវិញស្ដាយមកគូពីអ្នកយាយតាហ្នឹង បាទអ្នកតាជូនកូនចៅក្មួយអីជូនទាំងអស់គ្នាតាណាកុំទេកុំយំកុំស្រែកអីហើយយកទៅមើលទិញថ្នាំឲ្យយាយទៅតាណា ចាផ្ទះហ្មងអា 50000 20000ទៀត7 7 7និង2 9 9 9និង5 14 14 14និង2 16 បាទ 18 20 250,000 បាទ ចាញ់ប្រពន្ធខ្ញុំមិនបាន330,000 ទៅពុន33មិន ប្រពន្ធខ្ញុំពីមុន80គីឡូឥឡូវនៅសល់តែ33គីឡូបើមានសមានមិនវាបាន46 មានសមានណាសមានណា កាលពីខ្ញុំពីមុនអាយុ46ខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំលោកសៃ គាត់ស្លាប់46បង ហ្នឹងហើយ ទេ សរុបចូលគ្នាមានសមានយាយកោតាកោចិត្តមកលៀនដែរតាវ៉ៃ អេ